បុរសម្នាក់សង្ស័យបែកថ្នាំបានដុតផ្ទះខ្លួនឯងចោលត្រូវបាននគរបាលឃាត់ខ្លួនទុកឲ្យប្រពន្ធនិងកូនគ្មានទីជម្រកបុរសម្នាក់បានធ្វើសកម្មភាពដុតផ្ទះរបស់ខ្លួនឯងចោលត្រូវបាននគរបាលស្រុកភ្នំស្រុកធ្វើការចាប់ឃាត់ខ្លួនទុកឲ្យប្រពន្ធកូនគ្មានទីជម្រកសម្រាប់ស្នាក់នៅករណីនេះបានកើតឡើងកាលពីល្ងាចថ្ងៃទី20ខែកុម្ភៈឆ្នាំ2023នៅវេលាម៉ោង 5:05 នៅក្នុងភូមិស្លែងឃុំណាំតៅស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យជុំវិញនឹងករណីនេះលោករស្នីតោបិគឹមហៀអធិការនគរបាលស្រុកភ្នំស្រុកបានដឹងថាបុរសដែលសង្ស័យបែកថ្នាំហើយដុតផ្ទះខ្លួនឯងចោលនេះមានឈ្មោះសុលាន់ហៅដេតអាយុ33ឆ្នាំនៅភូមិស្លែងឃុំណាំតៅស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យចំពោះផ្ទះដែលត្រូវជននេះបានធ្វើសកម្មភាពដុតបំផ្លាញធ្វើអំពីឈើពីខ្នងប្រក់សង្កសីជញ្ជាំងក្តារដែលមានទំហំ7ម៉ែត្រគុណ9ម៉ែត្របណ្ដាលឲ្យឆេះទាំងស្រុងរួមទាំងសម្ភារៈនៅក្នុងផ្ទះឆេះខ្ទេចខ្ទីគ្មានសល់លោកអធិការបានបញ្ជាក់ថាក្រោយពីទទួលបានព័ត៌មានពីអគ្គិភ័យនេះលោកបានដឹកនាំកម្លាំងនិងរថយន្តពន្លត់អគ្គិភ័យមួយគ្រឿងចុះទៅដល់កន្លែងកើតហេតុដើម្បីជួយអន្តរាគមន៍ពន្លត់តែដោយសារផ្លូវតូចចង្អៀតរថយន្តមិនអាចចូលទៅដល់មួយវិញទៀតផ្ទះឆេះគឺនៅដាច់ស្រយាលពីអ្នកភូមិជនបង្កក្រោយពីដុតផ្ទះខ្លួនបណ្ដាលឲ្យឆេះសន្ធោសន្ធោនោះបាននាំកូនប្រុសទាំងពីរនាក់រត់គេចខ្លួនចូលទៅក្នុងព្រៃជាមួយគ្នាតែត្រូវបានកម្លាំងនគរបាលស្រាវជ្រាវនិងឃាត់ខ្លួនបាននៅវេលាម៉ោង11យប់ថ្ងៃទី20ខែកុម្ភៈឆ្នាំ2023យកមកធ្វើការស៊ូនាំនិងធ្វើតេស្តរកសារធាតុញៀនឃើញថាអវិជ្ជមានបច្ចុប្បន្នកម្លាំងជំនាញកំពុងរៀបចំសំណុំរឿងបញ្ជូនទៅស្នងការដ្ឋាននគរបាលខេត្តចាត់ការបន្តតាមនីតិវិធី